អង្គការរដ្ឋអ៊ីស្លាមបានអះអាងពីការស្លាប់នៃមេដឹកនាំរបស់ខ្លួនគឺអាប៊ូបាក់អាល់បាក់ដាឌីនិងបានជ្រើសរើសមេដឹកនាំថ្មីឈ្មោះអាប៊ូអ៊ីប្រាហ៊ីមអាល់ហាស៊ីមីអាល់ខ្វៃរ៉ាស៊ីនេះបើតាមអ្នកនាំពាក្យនៃក្រុមអង្គការរដ្ឋអ៊ីស្លាមដែលត្រូវបានដកស្រង់យកមកចុះផ្សាយដោយសារព័ត៌មានអាល់ជាហ្សេរ៉ាកាលពីថ្ងៃម្សិលមិញការប្រកាសពីការជ្រើសរើសមេដឹកនាំថ្មីរបស់ខ្លួនគឺធ្វើឡើងមួយសប្តាហ៍បន្ទាប់ពីសហរដ្ឋអាមេរិកបានបើកការវាយប្រហារដែលឈានទៅដល់ការសម្លាប់មេដឹកនាំអង្គការរដ្ឋអ៊ីស្លាមកូរ៉េខាងជើងបានសាកល្បងដោយជោគជ័យនៅប្រព័ន្ធបាញ់មីស៊ីលថ្មីមួយទៀតរបស់ខ្លួននេះបើតាមការចុះផ្សាយរបស់សារព័ត៌មានរដ្ឋកូរ៉េខាងជើងនៅថ្ងៃសប្តាហ៍នេះយោធាកូរ៉េខាងត្បូងវិញបាននិយាយកាលពីថ្ងៃទី31ខែតុលាថាកូរ៉េខាងជើងបានបាញ់មីស៊ីលរយៈចម្ងាយខ្លីចំនួន2គ្រាប់ពីខេត្តដែលស្ថិតនៅភាគខាងត្បូងក្រុងព្យុងយ៉ាងមីស៊ីលទាំង2គ្រាប់នេះបានហោះក្នុងរយៈចម្ងាយ370គីឡូម៉ែត្រនេះគឺជាករណីបាញ់មីស៊ីលចុងក្រោយមួយទៀតរបស់កូរ៉េខាងជើងបន្ទាប់ពីករណីបាញ់សាកល្បងមីស៊ីលធ្លាប់បានធ្វើឡើងម្ដងកាលពីថ្ងៃទី2ខែតុលាកន្លងទៅសូមជម្រាបជូនថាការបាញ់មីស៊ីលនៅពេលនេះគឺធ្វើឡើងដើម្បីសាកល្បងប្រព័ន្ធមីស៊ីលរបស់កូរ៉េខាងជើងគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនទើបតែបានបិទបញ្ចប់ការប្រជុំនៅថ្ងៃប្រហ័សទី31តុលាម្សិលមិញក្រោមប្រធានបទសំខាន់សំខាន់ដែលចិនកំពុងតែពើប្រទះក្នុងនោះមានបញ្ហាសេដ្ឋកិច្ចសង្គ្រាមពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកនិងបញ្ហាវិបត្តិនៅហុងកុងជាដើមក្រោយការប្រជុំដ៏ធំនេះគណៈបកកុម្មុយនីសចិនបានប្រកាសថាបកកុម្មុយនីសនឹងបដិញ្ញាការពារស្វ័យអធិភាពរបស់ហុងកុងដោយគោរពតាមរដ្ឋធម្មនុញ្ញចិនសូមស្ដាប់មុំពិសីគណៈបកកុម្មុយនីសចិនបដិញ្ញាការពារស្ថិរភាពនិងស្វ័យអធិភាពរបស់ហុងកុងនេះគឺជាការប្រកាសរបស់គណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនដែលចុះផ្សាយដោយសារព័ត៌មានផ្លូវការរបស់រដ្ឋចិននៅក្នុងសេចក្តីប្រកាសដ៏វែងអនឡាញនេះគណៈបកកុម្មុយនីសចិនបានទទួលស្គាល់ថាប្រទេសចិននាពេលបច្ចុប្បន្ននេះកំពុងប្រឈមមុខនឹងបញ្ហាស្មុគស្មាញមួយចំនួនហើយបញ្ហាទាំងនេះបានធ្វើឲ្យកើនឡើងនូវហានិភ័យមិនថានៅក្នុងស្រុកឬនៅក្រៅស្រុកសូមបញ្ជាក់ថាសន្និបាតនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនដែលមានរយៈពេល4ថ្ងៃបានបិទបញ្ចប់ទៅកាលពីថ្ងៃប្រហ័សទី31តុលាសមាជិកទាំង370នាក់នៃស្ថាប័នអំណាចកំពូលនេះបានប្រជុំជជែកគ្នាជុំវិញបញ្ហាជាច្រើនដែលចិនកំពុងជួបប្រទះបញ្ហាទាំងនោះមានដូចជាការចុះអន់ថយនៅសន្ទុះសេដ្ឋកិច្ចបញ្ហាសង្គ្រាមពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកនិងវិបត្តិនៅហុងកុងជាការកត់សម្គាល់នៅក្នុងសន្និបាតលើកនេះគេសង្កេតឃើញថាគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិនមិនបានដាក់ចុះឬក៏សម្រេចអ្វីមួយឲ្យច្បាស់ប្រកបទីមិនថាតែកតិនទៅនឹងបញ្ហានយោបាយផ្ទៃក្នុងបញ្ហាសេដ្ឋកិច្ចឬនយោបាយការបរទេសដោយឡែកតែកតិនទៅនឹងបញ្ហាហុងកុងគណៈបកកុម្មុយនីសចិនបានលើកឡើងថាបកកុម្មុយនីសសូមសន្យាគាំទ្រនឹងធ្វើឲ្យកាន់តែល្អប្រសើរនៅខ្លឹមសារនៃគោលនយោបាយប្រទេសមួយប្រព័ន្ធពីរដែលអនុវត្តទៅលើដែនដីស្វ័យ័តហុងកុងតាំងតែពីឆ្នាំ1997មកតែយ៉ាងណាក៏ដោយនៅក្នុងសេចក្តីថ្លែងការណ៍នេះគេមិនបានលម្អិតទេថាគណៈបកកុម្មុយនីសចិនមានគម្រោងឬក៏មានវិធានការអ្វីខ្លះឲ្យបានដល់អន់សេចក្តីប្រកាសគ្រាន់តែបានរៀបរាប់ថាគណៈបកកុម្មុយនីសចិននឹងដឹកនាំគ្រប់គ្រងតំបន់ស្វ័យ័តហុងកុងដោយគោរពឲ្យបានជាដាច់ខាតលើគោលការណ៍របស់រដ្ឋធម្មនុញ្ញចិននិងច្បាប់គ្រឹះរបស់ហុងកុងដើម្បីការពារស្ថិរភាពនិងភាពរុងរឿងរបស់ហុងកុងឲ្យបានយូរអង្វែងទៅមុខ
សូមរំលឹកថាខុសពីចិនដីគោកហុងកុងមានរដ្ឋធម្មនុញ្ញពិសេសមួយដាច់ដោយឡែកដែលបើកសិទ្ធិសេរីភាពឲ្យប្រជាជនហុងកុងក៏ប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះសិទ្ធិសេរីភាពជាមូលដ្ឋានទាំងនោះត្រូវបានប្រជាជនហុងកុងគិតថាកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់ប្រមាណ5ខែមកហើយដែលប្រជាជនហុងកុងបានចុះផ្លូវធ្វើបាតកម្មដើម្បីទាមទារឲ្យគណៈបកកុម្មុយនីសចិនដកថយឈប់គៀបសង្កត់សិទ្ធិសេរីភាពនៅហុងកុងបើតាមរបាយការណ៍ថ្មីរបស់អង្គការការពារសិទ្ធិមនុស្ស Human Rights Watch ក្រុមយុទ្ធជនប្រដាប់អាវុធអាហ្វហ្គានីស្ថានដែលបង្វឹកបង្ហាត់ដោយភ្នាក់ងារចារកិច្ចអាមេរិកបានប្រព្រឹត្តអំពើឧក្រិដ្ឋសម្លាប់ជីវិតមនុស្សដោយមិនខ្លាចច្បាប់រំលោភទាំងស្រុងនិងដល់ធ្ងន់ធ្ងរសិទ្ធិមនុស្សសឹងអាចចាត់បានថាជាទង្វើអូក្រិតកម្មសង្គ្រាមជាសកម្មភាពវាយប្រហារបាញ់រះនៅពេលយប់និងជំរុញឲ្យមានការបាត់ខ្លួនទាំងបង្ខំនេះបើតាមការអះអាងរបស់អង្គការសិទ្ធិមនុស្សអន្តរជាតិសូមស្ដាប់អៀងសុកមិញជារបាយការណ៍កម្រាស់50ទំព័របង្ហាញអំពីសកម្មភាពអូក្រិតជាច្រើននៅរវាងពីចុងឆ្នាំ2017ដល់ពាក់កណ្ដាលឆ្នាំ2019ដោយមានសាក្សីជាប្រជាជនរាប់សិបនាក់រស់នៅក្នុងតំបន់ជនបទដាច់ស្រយាលផងតាំងពីជាង1ឆ្នាំកន្លងមកនេះមានករណីវាយប្រហារផ្លូវអាកាសនៅពេលយប់បានកើនឡើងយ៉ាងខ្លាំងសម្ដៅលើទីតាំងជាមន្ទីរពេទ្យនិងភូមិឋានប្រតិបត្តិការពេលយប់ជាឱកាសដែលក្រុមប្រដាប់អាវុធប្រព្រឹត្តអំពើល្មើសសម្លាប់ជីវិតមនុស្សដោយមិនខ្វល់អំពីច្បាប់ឬក៏បានធ្វើឲ្យមានការបាត់ខ្លួនដោយបង្ខំគឺជាការវាយប្រហារនោះហើយដែលបានបង្កើនឲ្យតុល្យភាពនៃចំនួនជនរងគ្រោះស៊ីវិលកើនឡើងយ៉ាងខ្លាំងHuman Rights Watch បានរំលឹកថាភ្នាក់ងារចារកិច្ចអាមេរិកបានបើកប្រតិបត្តិការប្រឆាំងនឹងពួកភេរវៈនិយមទន្ទឹមនឹងប្រតិបត្តិការយោធារបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានប្រឆាំងនឹងពួកតាលីបង់និងអង្គការរដ្ឋអ៊ីស្លាមតាំងតែពីជាច្រើនឆ្នាំមកហើយប្រតិបត្តិការមានកម្មវត្ថុបណ្ដេញពួកតាលីបង់តែត្រូវធ្វើដោយកំបាំងពីប្រព័ន្ធឃោសនាព័ត៌មានក្នុងតំបន់ដាច់ស្រយាលបំផុតនិងគ្មានដំណាភៀបសោះជនប្រព្រឹត្តអំពើល្មើសក៏មិនត្រូវបានទទួលទោសឯជនរងគ្រោះក៏មិនដឹងទៅរកប្តឹងនៅទីណានៅក្នុងរបាយការណ៍នោះដដែល Human Rights Watch បានអះអាងថាមានការចាប់ខ្លួនជនស៊ីវិលជាពិសេសបរិភេទយកទៅបាត់ដោយមិនឲ្យគ្រួសារដឹងថាទៅទីណាដោយបាត់ឆ្មក់ចូលទៅក្នុងផ្ទះទាំងកណ្ដាលអាធ្រាត្រគួរឲ្យតក់ស្លុតកងយុទ្ធជនពិសេសអាហ្វហ្គានីស្ថានត្រូវបានជ្រើសរើសយកទៅបង្ហាត់បង្វឹកនិងបំពាក់អាវុធដោយ CER នេះបើតាមការបញ្ជាក់បន្ថែមរបស់អង្គការការពារសិទ្ធិមនុស្សដដែលដោយបន្ថែមថាក្រុមយុទ្ធជនសម្ងាត់អាហ្វហ្គានីស្ថានបានទទួលការគាំទ្រពី CER តាំងតែពីឆ្នាំ1980មកដើម្បីប្រឆាំងនឹងសហភាពសូវៀតភ្នាក់ងារចារកិច្ចអាមេរិកបានច្រានចោលរបាយការណ៍របស់អង្គការ Human Rights Watch ដែលគូបញ្ជាក់ថាសកម្មភាពអាក្រក់មួយចំនួនដែលទម្លាក់លើកងកម្លាំងពិសេសអាហ្វហ្គានីស្ថានគឺជាពាក្យបំផ្លើសឬក៏មិនពិតរដ្ឋាភិបាលទួរគីកាលពីថ្ងៃទី31តុលាម្សិលមិញបានអះអាងថាខ្លួនបានដោះលែងទាហានស៊ីរី18នាក់ដែលត្រូវបានចាប់ខ្លួនបាននៅភៀកខាងជើងប្រទេសស៊ីរីនេះបើតាមការបញ្ជាក់របស់រដ្ឋមន្ត្រីការពារជាតិទួរគីរដ្ឋមន្ត្រីការពារជាតិទួរគីបញ្ជាក់តាមបណ្ដាញសង្គម Twitter ថាទាហានទាំង18នាក់ដែលត្រូវបានចាប់ខ្លួនបានកាលពីថ្ងៃទី29ខែតុលាត្រូវបានប្រគល់ឲ្យទៅប្រទេសស៊ីរីវិញហើយបន្ទាប់ពីមានអន្តរាគមន៍ពីរុស្ស៊ី
កាលពីយប់ថ្ងៃពុធទី30តុលានៅក្នុងកម្មវិធីរាត្រីស្រមោសរ1រៀបចំដោយ Hudson Institute នៅក្រុងញូវយ៉កលោក Mike Pompeo រដ្ឋមន្ត្រីការបរទេសអាមេរិកបានលើកឡើងថាគណៈបកកុម្មុយនីសចិនមានមហិច្ឆតាធំណាស់គឺចង់គ្រប់គ្រងពិភពលោកហើយអាមេរិកត្រូវតាហ៊ានប្រឈមមុខតតាំងជាមួយចិនដើម្បីការពារតម្លៃនៃលទ្ធិសេរីនិយមបណ្ដាញសង្គម Twitter បានប្រកាសនៅថ្ងៃទី31តុលាម្សិលមិញនេះថាខ្លួននឹងលែងទទួលផ្សព្វផ្សាយពាណិជ្ជកម្មនៅសារនានាដែលមានលក្ខណៈនយោបាយទៀតហើយលោកអគ្គនាយក Twitter បានលើកឡើងថាសារដែលមានលក្ខណៈនយោបាយបើសិនជាបានទទួលការគាំទ្រពីមនុស្សទូទៅគឺវាអាស្រ័យលើខ្លឹមសារនិងគុណតម្លៃនៃសារនយោបាយនោះពលគឺមិនមែនដោយសារការយកប្រាក់មកទិញដើម្បីផ្សព្វផ្សាយបញ្ជ្រាបទៅមហាជននោះទេថ្ងៃទី29តុលាកន្លងទៅនៅក្នុងទីក្រុងមូស្គូក្នុងសួនអូឈៀននៅចំពីមុខអគារដ៏ស្កឹមស្កៃនៃក្រសួងការបរទេសរុស្ស៊ីលោកប្រធាននាយកដ្ឋានរុស្ស៊ីបានចូលរួមនៅក្នុងពិធីដ៏អឡារិកសម្ពោធរូបសំណាកឧទ្ទិសដល់វិញ្ញាណក្ខន្ធអិសរជនរដ្ឋរុស្ស៊ីសែនល្បីល្បាញលោកព្រីម៉ាកូវរំលឹកទិវាខួបកំណើតទី90របស់វីរៈជនរុកនេះដែលជាស្ថាបនិកនយោបាយក្រៅប្រទេសរបស់រដ្ឋរុស្ស៊ីសម័យថ្មីក្នុងន័យថារុស្ស៊ីប្រកាន់ខ្ជាប់គោលការណ៍ភូមិសាស្ត្រនយោបាយកសាងពិភពលោកពហុពលដែលមិនមែនស្ថិតនៅក្រោមអនុត្រភាពមហាអំណាចណាមួយឡើយទោះបីលោកព្រីម៉ាកូវបានទទួលមរណភាពក្នុងឆ្នាំ2015ក្នុងជំនុំអាយុ85ឆ្នាំក្តីក៏តាំងពីពេលនោះមកដោយចងចាំអំពីគុណឧបការៈគាត់រៀងរាល់ឆ្នាំក្នុងរដ្ឋធានីរុស្ស៊ីតែងប្រព្រឹត្តទៅវេទិកាអន្តរជាតិទ្រង់ទ្រាយធំក្រោមឈ្មោះថាសិក្ខាសាលាព្រីម៉ាកូវចូលរួមដោយអ្នកការទូតអ្នកនយោបាយអ្នកជំនាញក្នុងវិស័យសេដ្ឋកិច្ចពិភពលោកនិងទំនាក់ទំនងអន្តរជាតិសូមស្ដាប់កៅឆាយាថ្លែងក្នុងពិធីនេះលោកប្រធានរដ្ឋបតីរុស្ស៊ីវ្លាឌីមៀពូទីនលើកឡើងជាអាចមនុស្សជាច្រើននៅរុស្ស៊ីនិងនៅបរទេសគេនាំគ្នាចងចាំអំពីលោកយេវគីនីព្រីម៉ាកូវក្នុងស្មារតីគោរពគាត់យ៉ាងខ្លាំងសម្បើមដោយកតញ្ញូតាធោអស់ពីដួងចិត្តដោយយល់ដឹងអំពីបុគ្គលិកលក្ខណៈខ្នាតឯកមិនធ្លាប់មានចងចាំអំពីប្រាជ្ញាទេពកោសលចំណេះដឹងពហុមុំនិងកតិបណ្ឌិតគាត់រួចដោយឥតប្រែប្រួលឡើយចងចាំអំពីតម្លៃដ៏ខ្ពង់ខ្ពស់របស់គាត់ជាមនុស្សលោកព្រីម៉ាកូវបន្តស្ថិតនៅសម្រាប់រូបខ្ញុំជាគំរូនៃសកម្មភាពស្នេហាមាតុភូមិយ៉ាងជ្រាលជ្រៅពោពេញដោយការទទួលខុសត្រូវគំរូនៃសេចក្តីថ្លៃថ្នូរនៃភាពប្រកបក្នុងចិត្តនិងគុណមុតស្អាតស្អំគ្មានទីបំផុតក្នុងដំណាក់នីមួយៗនៃជីវិតធំធេងណែនក្តន្តអធិន័យគាត់តែងលើកផលប្រយោជន៍ប្រទេសជាតិខ្ពស់ជាងអ្វីៗទាំងអស់លោកព្រីម៉ាកូវមិនដែលខិតខំផ្គប់ចិត្តនរណាសោះឡើយគាត់មិនដែលខ្លាចដោះស្រាយឡើយភារកិច្ចណាដែលស្មុគស្មាញគាត់បានដោះស្រាយគឺដោយភាពជំនាញអាជីពយ៉ាងស្ងៀមស្ងាត់និងច្បាស់លាស់គាត់តែងចេះសម្ដែងឆន្ទៈហើយកាលណាកាលៈទេសៈតម្រូវគឺរមែងរកឃើញនៅតុល្យភាពវិធីនេះរបស់លោកព្រីម៉ាកូវជាច្រើនលើកនឹងក្នុងវិស័យផ្លែផ្លែកតែបានជួយបង្កើនភាពទៀងត្រូវនៃព្យាករណ៍មើលធ្លុះទៅអនាគតតាក់តែងយុទ្ធសាស្ត្រខុសពីស្តង់ដាលោកពូទីនចង្អុលឲ្យឃើញចំណែកក្នុងសភាឌូម៉ានៅចំថ្ងៃខួបកំណើត90ឆ្នាំរបស់លោកព្រីម៉ាកូវមានបើកជាផ្លូវការពីព័រឧទ្ទិសដល់រូបគាត់ពីព័រនេះតាំងបង្ហាញវត្ថុប្រើប្រាស់ផ្ទាល់ខ្លួនឯកសាររូបថតលោកព្រីម៉ាកូវ
តាមដែលប្រធានសភាឌូម៉ាលោកវេឆេស្លាវវូឡូឌីនក៏សម្គាល់វត្តមានមុខក្នុងពិធីដ៏ឧឡារិកនេះគឺគ្រប់តែកម្លាំងនយោបាយនៅរុស្ស៊ីទាំងឆ្វេងទាំងស្ដាំទាំងសេរីនិយមទាំងអភិរិយនិយមលោកប្រធានសភាឌូម៉ាគូបញ្ជាក់កាលណាយើងនិយាយអំពីលោកព្រីម៉ាកូជាបឋមគឺយើងនិយាយអំពីមនុស្សដែលបានពលីជីវិតខ្លួនសម្រាប់ប្រទេសជាតិគាត់ជាមនុស្សដែលរហូតដល់ទីអវសាននៃជីវិតខ្លួនក្នុងជំនួបណាក៏ដោយតែគូបញ្ជាក់ថាប្រទេសរុស្ស៊ីមានភពសំណាងល្អដោយគាត់ឃើញនៅនឹងរូបលោកពូទីនជាអនាគតប្រទេសរុស្ស៊ីរួចជានិច្ចកាលគាត់តែនិយាយថាសម្រាប់យើងគឺចាំបាច់ត្រូវតែជួយប្រធានាធិបតីរូបនេះម្នាក់ម្នាក់ត្រូវតែជួយក្នុងតំណែងខ្លួនមិនប្រេងមិនអូស្មានមិនស្ថានភាពភូមិសាស្ត្រនយោបាយទេលោកព្រីម៉ាកូតែងបានគូបញ្ជាក់ហើយគូបញ្ជាក់ទៀតថាគុណសម្បត្តិរុស្ស៊ីគឺនៅនឹងរូបលោកប្រធានាធិបតីពូទីនដែលរមែងស្វាស្វែងការពារប្រទេសជាតិក្នុងស្ថានភាពតែមិនងាយស្រួលឯណាមតិនេះលើកឡើងដោយប្រធានសភាឌូម៉ាឆ្លងក្នុងពិធីសម្ពោធរូបសំណាក់វរជនរុស្ស៊ីនោះលោកប្រមុខការទូតរុស្ស៊ីសេរ្ហ្គី ឡាវរ៉ូវសង្កត់ធ្ងន់ថាពិតជារូបលោកព្រីម៉ាកូដែលបានចាក់គ្រឹះនយោបាយក្រៅប្រទេសសប្តាហ៍ថ្ងៃរបស់រដ្ឋរុស្ស៊ីភាពពិតនយោបាយនេះគឺការពៀកខ្ជាប់ប្រយោជន៍ជាតិរុស្ស៊ីប៉ុន្តែដោយប្រះចាកការប្រឈមមុខដាក់គ្នាលោកព្រីម៉ាកូជឿជាក់ថាពិភពលោកដែលនៅក្រោមអនុត្តរភាពមហាអំណាចតែមួយគឺអសមត្ថភាពរស់រានតាមសម្ដីអ្នកនាំពាក្យវិមានក្រឹមឡើងលោកឌីមីទ្រីពេស្កូវលោកប្រមុខរដ្ឋរុស្ស៊ីពូទីនតែងឲ្យតម្លៃយ៉ាងខ្ពស់ដល់ឧបការគុណលោកព្រីម៉ាកូនៅពីមុខប្រទេសនិងតែងយកត្រចៀកផ្ទៀងស្ដាប់មតិបុរាជជននេះទាំងខាងបញ្ហានយោបាយអន្តរជាតិទាំងខាងកិច្ចការផ្ទៃក្នុងប្រទេសឈ្មោះលោកព្រីម៉ាកូតែងត្រូវគេភ្ជាប់ទៅនឹងរបបក្នុងនយោបាយក្រៅប្រទេសរុស្ស៊ីដែលងាកចេញពីទិសអត្លង់ទិកមកជាគុណប្រយោជន៍នៃពិភពលោកពហុពលការដែលក្នុងឆ្នាំ1999ក្នុងដំណែងជាប្រមុខរដ្ឋាភិបាលរុស្ស៊ីដោយជិះក្នុងយន្តហោះតម្រង់ទៅកាន់សហរដ្ឋអាមេរិកក្រោយពីលើដំណឹងថាកងទ័ពប៉ាសម្ពន្ធអូតង់ចាប់ផ្ដើមវាយប្រហារពីអាកាសទៅលើយូហ្គោស្លាវីគាត់បានបញ្ជាឲ្យពីលុតបត់ក្បាលយន្តហោះនៅពីលើមហាសមុទ្រអត្លង់ទិកតាមទិសត្រឡប់មកមូស្គូវិញជីវប្រវត្តិសង្ខេបលោកយេវគីនីព្រីម៉ាកូវគាត់បានកើតថ្ងៃ29តុលាឆ្នាំ1929នៅក្រុងគៀវរដ្ឋធានីអ៊ុយក្រែនក្នុងឆ្នាំ1953គាត់បានទទួលសញ្ញាបត្រវិទ្យាស្ថានបូព៌ាសាស្ត្រក្រុងមូស្គូឯកទេសកម្មភាសាអារ៉ាប់ក្នុងឆ្នាំ1956គាត់បានទទួលសញ្ញាបត្រថ្នាក់បណ្ឌិតនៃមហាវិទ្យាល័យសេដ្ឋកិច្ចសាកលវិទ្យាល័យរដ្ឋក្រុងមូស្គូ MGU Lomonosov គាត់បានធ្វើការខាងប្រព័ន្ធផ្សព្វផ្សាយជាភាសាអារ៉ាប់ប្រចាំតំបន់ដើមបូព៌ារួចមកគាត់បានធ្វើការខាងផ្នែកវិទ្យាសាស្ត្រសេដ្ឋកិច្ចក្នុងឆ្នាំ1979លោកព្រីម៉ាកូបានក្លាយជាសមាជិកបណ្ឌិតសភាវិទ្យាសាស្ត្រសហភាពសូវៀតដែលជាឋានៈខ្ពស់បំផុតក្នុងមជ្ឈដ្ឋានវិទ្យាសាស្ត្រប្រទេសចាប់ពីកណ្ដាលទសវត្សរ៍ទី80មកគាត់បានចូលប្រឡូកក្នុងឆាកនយោបាយដោយក្លាយជាអិស្សរជនម្នាក់នៃនយោបាយកំណែទម្រង់ក្រោមឈ្មោះថាពីរេស្ត្រយការធ្វើដោយមេដឹកនាំសូវៀតលោកគាត់បាឈោះពីឆ្នាំ1991ដល់ឆ្នាំ1996លោកព្រីម៉ាកូវ
បានកាន់តំណែងជានាយកស្ថាប័នស៊ើបការណ៍ក្រៅប្រទេសហៅកាត់ថា SVR រុស្ស៊ីពីឆ្នាំ1996ដល់1998គាត់បានត្រូវតែងតាំងជារដ្ឋមន្ត្រីការបរទេសសាព័ន្ធរុស្ស៊ីមកពីខែកញ្ញាឆ្នាំ1998ដល់ខែឧសភាឆ្នាំ1999លោកព្រីម៉ាកូសបានដឹកនាំរដ្ឋាភិបាលរុស្ស៊ីក្រោយមកគាត់បានជាប់ឆ្នោតជាតំណាងរាស្ត្រភាពឌូម៉ាពីខែធ្នូឆ្នាំ2001ដល់ខែកុម្ភៈឆ្នាំ2011លោកព្រីម៉ាកូសបានធ្វើជាប្រធានមន្ទីរចម្រុះពាណិជ្ជកម្មនិងឧស្សាហកម្មសាព័ន្ធរុស្ស៊ីព្រមជាមួយនេះគាត់បានបន្តបំពេញការទុកប្រដាក់ផ្លាយផ្លាយរបស់ថ្នាក់ដឹកនាំកម្ពុជាប្រទេសខាងនយោបាយបរទេសលោកព្រីម៉ាកូសបានទទួលមរណភាពថ្ងៃ26មិថុនាឆ្នាំ2015ក្នុងជនមានអាយុ85ឆ្នាំពូជនីស្ដំសៃឡាពណ៌សចំនួន4សង់ឡើងនៅតាមបរិវេណរូបសំណាកគាត់ជានិមិត្តរូបនៃទិសដៅផ្លាយផ្លាយនៃសកម្មភាពលោកព្រីម៉ាកូសកាលគាត់នៅរស់ទិសដៅទាំងនេះគឺផ្នែកវិទ្យាសាស្ត្រផ្នែកស៊ើបការណ៍ផ្នែកទំនាក់ទំនងអន្តរជាតិនិងផ្នែកការងារក្នុងរដ្ឋាភិបាលរុស្ស៊ី